ចូលចិត្តសុបាយម៉ែចូលចិត្តសុបាយចាចូលឆ្នាំ3ថ្ងៃរំទាំងយប់រំរាល់ថ្ងៃដូចឆ្នាំ3ថ្ងៃរំទាំងយប់ទាំងថ្ងៃទាំងយប់ទាំងថ្ងៃហ្នឹងងប់តែនៅតែមិនងប់ចឹងអត់ទេនៅតែរស់ចឹងនៅតែឆ្នាំម៉ោង10ម៉ោង10ដល់ប្តីគាត់នោះដៃគាត់ណាដៃគាត់ឯតាពេតឯម៉ូនោះពេតខនហ្នឹងណាឯណាដៃនេះពុនគាត់អូតែលេខាពាក់ម៉ៅហ្នឹងបាទបាទណាគាត់ទេហៅថាឲ្យម៉ូនឯផ្លែថាទៅធ្វើអីមួយជួយធ្វើម្ហូបអូមួយជួយធ្វើម្ហូបបន្តិចពូទៅដល់ទៅដល់គេធ្វើម្ហូបខ្លួនគេទេដល់ហើយគេចាក់បាសគេថាមកធ្វើម្ហូបមកបើយ៉ាងគេមានជើងមាន់គេមានសាច់គោឡើងភ្នំគេឲ្យផឹកស៊ីហារំទៅរំរំទៅបានទោះម៉ែរំនឹងនៅដាក់គេអីអត់ទេអត់រំនៅផ្ទះអត់ទេចង់និយាយហូបអីគេដែរឬអត់អីចោះតំទៅស្អីមែនហីលេងតំណាទុកឯកៅអីវាមុតហេអាយ៉ាមិនមើលសួរត្រង់ត្រង់នៅហូបសូរ៉ាអត់ថាហូបចុះហេអត់ដាច់សិលទេហេថ្ងៃណាចង់ហូបយ៉ាងទៅណាមិនចង់ថ្ងៃណាចង់ដាច់សិលហូបទៅហ្នឹងហើយអូចុះមានសិលតាន់កាន់ណាអាអត់ងាត់ទេអីកាន់សិលទៅអីអូមេចង់ភើទេចាប្រចាំភូមិហើយអូមិនទោះស្ដាយទេចង់ឲ្យតែរួមសាក់មើលបន្តិចបើសាក់ទៅបើគាត់គាត់រួមដាច់គៀងខ្ទេចបើថាឲ្យរំហើយគឺរំជាមួយយ៉ាងម៉េចអាចារ្យរំមិនកើតបាបអាចារ្យឲ្យជីរំមួយគ្នាកើតអូហើយរំមិនបើខាងនោះអត់តើមានសិលហងម៉ែឯណាមានមានម៉ែឯងអត់តសុំសិលផងខ្ញុំអត់មានសិលមានអីទេខ្ញុំកាន់អត់ជាប់ទេអូគាត់តែសិល5កាន់អត់ជាប់ដែរដាច់អីខ្លះមើលសួរហ៎ថ្ងៃទៅវត្តណាចេញបាយមកស្ាក់ថ្ងៃស្អីទៅវត្តណាថាតាសុំសិលឯណាតាអូម៉ែលោកហាន់អីហើយយ៉ាងទៅມັນបាញ់គុំលោកងោតែវិញអូចាដើមវាខ្ពស់ដែរអូដើមពហិអីដុល្លារឆាន់ខ្ពស់ណាបបនំតូចទេណាចាចុះមកជួសមួយអូគេជួយជួសជួសមកទៅកាន់សើ5អត់ជួសមកយត់បានមកកំជួមួយរំដល់គោអស់ហើយលីងហើយជ្រុះមកមើលសួរអត់បាត់ទៅណាតែ5ទី1มันសម្លាប់ហ្នឹងมันលួចទ្របគេហ្នឹងมันនិយាយมันពិតខុសខ្លួនកូនអ្នកដតីអាហ្នឹងដល់អត់ហើយហ្នឹងអត់ហើយទី4มันនិយាយកុហកហ្នឹងទី5มันហូបស្រាឥឡូវជ្រុះអីខ្លះបើជ្រុះមិនចង់ជ្រុះទាំងអស់ចង់ជ្រុះហ្មងសម្លាប់សម្លាប់សត្វចង់ជ្រុះហើយចង់ក្រោយនឹងជ្រុះអូឥឡូវសម្លាប់សត្វអត់អត់ទេលួយទ្របគេអត់អេលួយផាន់ណាអាអេមិនជ្រួលបានពីណាជាប់បានពីណាអេទី3ដឹងតែជាប់ហ្នឹងមែនទេទី3ខុសក្នុងប្រពន្ធកូនអ្នកតែដឹងតែជាប់ហើយហ្នឹងហើយអានឹងដឹងតែរសាបានហើយចាតែកុហកអត់ដែរអត់ហ្មងអត់ដែរកុហកគេផងអត់ដែរកុហកអត់ដែរកុហកបើប្រៀបចង់ថាយ៉ាងបើចូលឆ្នាំពួកទាំងយប់ថ្ងៃពួកអីមិនពួកពួករំអត់មានកត់គូទេរំក្នុងវត្តនោះទៅវត្តក៏រំនៅផ្ទះក៏រំអាហ្នឹងទល់រំតាមតាមទល់តែសុរាមេរយៈចូលបានអត់ចូលក៏រំបានអត់ចូលក៏រំបានទេអត់រំអត់ថាចង់សុបាយកើតមកជាតិចង់តែសុបាយជូតាអាពិសីអូជូតាចង់ខ້ອຍតិចទេតែជូក្ដុកមិនទោះមុខបងមិនគួរលើកទេប៉ិនគាត់ថាអាចនេះដែរអាចឈប់បានទេទៅទៅចិត្តទេចង់ឈប់ក៏បានទៅក៏បានហើយឥឡូវសុំឈប់បានអត់
តែដល់អីចាំមើលសិនហ៎ចាំមើលសិនអានឹងស្អីទាំងចិត្តតើចាំស្អីចេះហ្នឹងឯងបានថាស្អីទាំងចិត្តចិត្តអត់យល់យល់បើចូលឆ្នាំអីទៅហើយមានវលការគេអីទៅបើអត់ទេអត់ទេហើយបានគ្រប់ប្រភេទគេដែរឬក៏តាមមានន័យ ABC មកទោះឥឡូវនឹងអត់ទេប្រាប់ត្រង់ហើយ ABC នឹងពីមុនគ្រប់ ABC ដែរណាឥឡូវអត់ ABC ទេតែតាអាហកលមានអូទឹកខ្មៅទៀតអូទឹកខ្មៅទៀតប្រាប់ត្រង់ហ្មងអាទឹកខៀវអត់ផឹកទេអត់ទឹកខៀវអត់ទេចឹងទៀតចឹងទៀតយ៉ាងម៉េចទៅចាយ៉ាងម៉េចវាមានអត់ម៉េចបើចង់ផឹកអានឹងផឹកទៅវាពេលមានរសជាតិហើយបានទោះកូនចៅអីគេអត់ខាមអត់ពាត់អីទេរឿងកូនខ្ញុំហ្នឹងអាផុសដៃមកហ្នឹងកូនខ្ញុំហ្នឹងហេចង់ឯណាកូនមានមកដែរមកទៅអាប្រុសហ្នឹងអាផុសមួយប្រុសសមែននេះអាប្រុសសមានអូប៉ុន្តែគាត់ថាខែចូលឆ្នាំណាកូនខ្ញុំ8កូន8ចាអីមកទៀតបើថាខែចូលឆ្នាំព្រលឹមឡើងដាំបាយស្លោទៅវត្តមកពីវត្តវិញងូតទឹកងូតអីហើយម៉ែអើយហូបបាយហូបអីហើយងូតទឹកហើយលាបពាក់ទៅយ៉ាប់ប្រយ័ត្នណែក្លែងកលែងហួសណាម៉ែអូចឹងទៀតម៉ែឯងទៅថ្ងៃខ្ញុំទៅយប់អូម៉ែទៅថ្ងៃខ្ញុំទៅយប់ហ្នឹងហើយម៉ែឯងពេលបាយហើយម៉ែឯងទៅពេលម៉ោង5ម៉ែឯងមកវិញខ្ញុំទៅម្ដងដល់តាទៅរំទៅម៉ោង5មិនបកមកវិញមកផ្ទះវិញមកងូតទឹកសិនមួយហើយទៅមួយទៀតមកហូបបាយហូបអីមកហូបបាយសិនណាម៉ែហូបបាយហូបអីហើយងូតទឹកហើយហូបបាយហូបអីហើយលាបពាក់ហើយកូនអត់ទៅឯនោះគេលេងតែភ្លេងនឹងអញអត់ចង់នៅយ៉ាងឯងទៅម៉ែឯងទៅទៀតទៅម៉ែពួកអីគេចាប់អបតអញហើយកូនបាត់អីបាត់រំវងរំអីហ្នឹងគេចាប់ថាបាត់ម៉ែហើយកូនឥឡូវម៉ែទៅយ៉ាងឯងទៅទៀតទៅចាំតើកូនអត់វិញចាំផ្ទះវិញតើចាំផ្ទះទៅជាណាវាទៅរំទាំងម៉ែទាំងកូនទៅអូចាំចាទៅចៅនោះចៅនោះរត់ទៅចៅ3ដណ្ដប់កូនប្រមាណកូន8កូន8ចាចៅ3ដណ្ដប់3ដណ្ដប់តែគាត់មានប្តីប្រពន្ធអស់4កាលពីមុនជាអ្នកចម្រៀងមែនឬមិនអីអ្នកចម្រៀងមិញអ្នកធ្វើឯងអ្នកឡើងណោតបឹកនឹងណោតហ្នឹងតែមិនក៏មាននិស័យរឿងមាននិស័យខាងរំទេតែរំទេតែរំទេតែបើរំហ្នឹងមិនបាច់អ្នកណាប្រហាត់ទេចេះទាំងអស់ចេះតាំងពីតូចមកទៅហើយអូចុះចិត្តអត់មានអៀនខ្មាស់ហើយអៀនខ្មាស់អ្នកណាទៅអៀនខ្មាស់គេឲ្យស៊ីអូអៀនខ្មាស់ទៅបានការអីចឹងហ្មងចឹងហ្មងចាំបងយ៉ាងម៉េចអីខ្ញុំរំទៅគាត់អស់នេះអីទៅរំទៅគេសង្គួយមើលរំទៅអស់នេះទៅម៉ែក្នុងរំអត់អូគេមិនដឹងដែរខ្ញុំលេងហេចង់យកលើហ្នឹងអាឡូវគាត់អត់រំទេប៉ុន្តែពិបាកសួរទេណាតែសួរថាម៉េចសួរទៅសួរថាចេះអត់មានអៀនខ្មាស់កូនថ្មីអីគេអៀនខ្មាស់ធ្វើអីបើក្មេងក្មេងកំមកឡោះគេទៅឈោឈោអាបាសនេះគេចាក់បាត់រំវងរំខ្វាច់ហើយណាចុះបើគេចាក់បាត់ញាក់បាត់ញាក់ទៅដែរអត់អត់ទៅឯងឲ្យឈប់សិនដាប់សិនឲ្យក្មេងក្មេងចូលដល់ក្មេងក្មេងវាអត់គេចាក់បាត់ញាក់ហ្នឹងមកមកម៉ាក់ចទុះឲ្យគេអត់ឈប់គេអត់ចូលរំឯណាគេឡើងនៅប្រាច់នេះអើឯងក៏ចាក់បាត់ហ្នឹងចាក់បាត់រំវងអញចូលវិញអូក្មេងក្មេងទុកសិនឲ្យគេចាក់បាត់រំវងមួយទៀតចាក់នឹងឈប់សិនដល់បាត់រំវងខ្ទេតតើមកមើលសាក់ធ្វើដៃទេមើលទេអូមកឆ្ងាញ់ដែរចឹងហេម៉ាក់អេមឡើងម៉ាក់អេមឯមាន Facebook ដែរ Facebook មិនទៅអូអត់មានណាអ
ត់មានទេអត់មានកូនទិញអាទូរស័ព្ទខំហើយទូរស័ព្ទមានតែអត់ចេះលេងទេចេះមើលលោកហ្នឹងគាត់មានចេះមើលលោកចេះស្ដាប់លោកទេហ្នឹងលោកអង្គណាខ្លះមានលោកចន្ទនីលោកជួនចក្រដាចេះតែមើលតាំងពីលងចន្ទថាតាំងអីមើលទាំងអស់ចាមើលខ្ទេចមើលទីហ៎អូតែដល់មករួមទុកលោកសិនអើទុកលោកមកលាក់ទៅចាលោកទុកមកកដុកយើងរួមសិនដល់រួមរំអស់កលាំងអីពេលម៉ោង10អី10យប់ហ៎ងូតទឹកងូតអីមិនតាន់ងុយដេកទេមកដល់មើលលោកទៀតអូមើលលោកហើយរួមទៀតណាមើលលោកហើយដេកដែរម៉ោង10យប់ហើយឥឡូវនិយាយចេះនិយាយលេងសើចណាអ្ហ៎ចាបើអាចរសាមួយនឹងទៀតទៅដែលសាអញ្ចេះអឺមនុស្សយើងកើតមកមនុស្សហ្នឹងហ៎មិនប្រដៅមិនថាយទេណាណាដែលសាអំណាចសិល5ហ្នឹងឯងណាដែលសាការមិនសម្លាប់គេមិនលួចទ្រព្យមិនប្រព្រឹត្តខុសមិននិយាយខកមិនផឹកសារានឹងហើយដែលនាំឲ្យកើតមនុស្សហ៎ណាបើធន់ហ្នឹងមិនកើតតែមនុស្សកើតទេវតាទៀតចាហើយបើអ្នកកាន់ធន់ហ្នឹងបានមកអត់ទៅកើតនរកប្រែតទេឆានទេវាដឹងតាហើយមួយទៀតសន្សំពូជឈួតអានេះនិយាយត្រង់ណាដោយសារត្រង់ទៅត្រង់មកណាបាទចាអឺសន្សំពូជវងវែងជាតិនេះអត់អីទេណាតែកម្មមិនតាន់ឲ្យផលណាប៉ុន្តែឈ្មោះថាយើងសន្សំទុកនៅថ្ងៃស្អែករៀបដូចជាយើងធ្វើស្រែសន្សំពូជស្រូវទុកហូបខែក្រោយខែក្រោយទៀតអញ្ចឹងណាមានន័យថាយើងធ្វើស្រូវថ្ងៃហ្នឹងវាអត់បានថ្ងៃហ្នឹងទេវាស្អែកខាន់ស្អែកបានបានអញ្ចឹងណាចាអញ្ចឹងមានន័យអញ្ចឹងថាវាឲ្យផលនៅថ្ងៃអនាគតអនាគតជាតិបើអាចណាហ្នឹងហើយអាចអាចតិចទៅណាចាអរេទៅដូចម្ដាយអញ្ចឹងណាមីងចាបាទអឺតែរួមអីហ្នឹងសិល5អត់ជាបញ្ហាទេអាយតែសិល8យើងហាមរួមច្រៀងគុំតន្ត្រីចាតែនេះគ្រាន់តែកូនសុំឯណាតែបើអាចក៏អាចទៅមិនអាចក៏អត់អីដែរនេះព្រោះអឺទី1អឺជាគំរូដល់ក្មេងៗផងចាតែបើថារួមល្អដែររសាប្របីនៃជំនាញទំលាប់គំរូក្មេងៗហើយក្នុងស្រុកក្នុងភូមិក្នុងភូមិហ្នឹងខែចូលឆ្នាំគេចាក់បាសទៅហឹងតាឡាបនបើអត់ខ្ញុំទៅហេរួមចុះអត់មានអ្នកណារួមទេពូសិល5អត់អីទេហេយល់បើហូបតែមកតោះមកយកទៅបាយយើងទៅតែមិនតិចយ៉ាងទៅហើយសបាយគេឯងដឹងរហូតយ៉ាងទៅបាទចូលហ្នឹងគាត់ថាហើយបងបងគាត់ចាប់តែក្លុកម៉ែអើអូហ្នឹងហើយអត់អីទេប៉ណ្ណឹងគាត់ថាបើអាចបានណាគោផ្អាកទៅណាម៉ែចាបាទឥឡូវខ្ញុំសួរបណ្ដឹងខ្ញុំចង់សួរសមាពរទេខ្ញុំតែពិតខ្ញុំអត់ចង់សួររឿងជីវិតឥឡូវហ្នឹងឯងតែសារអីតំបន់នេះចេះម៉ែតំបន់នេះពួកនារដីពួកនារដីមក17មេសាមករាប់លានអ្នកណាម៉ែនៅនេះនៅរមន្តកោះកឡនេះសិតតអ្នកកំពង់ឆ្នាំងកំពង់ស្ពឺតកែវកពតភ្នំពេញយើងគេប្រមូលមកដាក់ហ្នឹងសម្រាប់ចោលទៅអស់អញ្ចឹងទៅដោយតាំងឪពុកបងស្រីឪពុកចឹងណាបាទដោយទាំងអស់គ្នាយើងអាណិតណាហើយអ្នកនៅកោះកឡនេះធ្វើបាបអ្នកមកពីខាងហ្នឹងមកអញ្ចឹងបានខ្ញុំចង់សួរនៅជីវិតនៅខាងនោះហើយបោកជាមួយខាងនេះហ្នឹងវាខុសគ្នាយ៉ាងម៉េចដែរអញ្ចឹងណាម៉ែចាអញ្ចឹងតែប៉ិតចង់សួររឿងអពតទេតែក៏ជាប់សាច់ជាប់ឈាមជាមួយរឿងរំរឿង
ហើយនឹងអត់ទេជីវិតពិតមិនមិនកុហកគាត់អត់កុហកមែនអត់កុហកទេរំរំមែនរំរំមែនយកក្តៅថ្ងៃក្តៅត្រូវតែរំខែចូលឆ្នាំត្រូវតែរំហើយឬកោខាការគេក្នុងស្រុកក្នុងភូមិរំមែនអូអពលការគេឯតការគេហ្នឹងរំមកបាទរំសុបាយចឹងណាសុបាយចឹងទៅហ្នឹងហើយហើយបងស្រីខ្នេះសើរំចាញ់ក៏ទៅដែរបើខ្ញុំទៅខែចូលឆ្នាំខ្ញុំនេះបងអូនខ្ញុំបងអូនបើកើតបងអូនបកើតបងអូនបើអូអញ្ចឹងទេចាបងបើតាបើចាទៅខ្ញុំហើយនៅមីមួយនោះមីបន្ទាប់មកទៀតហ្នឹងហើយនៅមីមួយទៀត4នាក់ហ្នឹងតែខែចូលខ្ញុំតាមធ្វើអីមកលៀកពាក់មកអូនគេចាក់ភ្លេងគោះអស់ឡើយលេងគេលេងហើយលេងគេលេងហើយចាក់គោះឡើយកូនមកបាត់អីគេចេះដែរបាត់អីក៏ទៅដែរតែអត់តែញាក់មួយទេអត់តែញាក់ទេមិនទាន់ហ៊ានចេះរំវងសារវ័នអើទៅទៅឡាំលៀវអើទៅទៀតកត្រឹមមើលទៅទៀតកត្រឹមអត់អីហ៎សារវ៉ាន់អីទៅទាំងអស់ហ៎សារវ៉ាន់អត់ចេញទេហ្នឹងហើយចេញតែញាក់មួយចេញទាំងអស់ហ្នឹងចេញរំចេញអត់តែញាក់មួយមិនដឹងញាក់ធ្វើម៉េចអរិយចឹងក៏ម្យ៉ាងដែរចាស់ទុំរំនាំរំនៅក្មេងៗក៏បាទអាចធ្វើចលនាស្រស់ស្អាតដែរអឺគ្រាន់តែចេះតែបើយើងរក្សាបោសុតវាទៅកន្លែងហ្នឹងឯងប៉ុន្តែបើសិល5អត់អីទេចាអត់មានហាមរំច្រៀងអីទេគ្រាន់ថាហើយក៏អាចរសារប្រពៃណីជំនាញទម្លាប់នាំក្មេងៗបានចាម៉ែចាបាទប៉ិនយើងសិល8ចាំសិល8ទៅចាំឈប់ណោះរមតែបើអានោះមួយបើសិល5ហ្នឹងកាន់ចង់ជាប់ផងរមបាទហេសម្រាប់សត្វអត់ណាអត់ទេលួចទ្របគេអត់ណាហេទៅលួចផងណាគេហ្នឹងហើយហើយមួយទី3ហ្នឹងប្រព្រឹត្តក៏ក្នុងប្រពន្ធកូនអ្នករតីអត់ទេអត់ទេនិយាយកុហកក៏អត់ដែរដែរតែវាមានរមកាលចោះដោយដែរបាទដោយតែអង្គណាមួយណាប៉ុន្តែនៅតែសុរាមួយទៀតនៅតែមួយទេតែជួនកាលបើមានមួយខែនឹងមានការគេមួយទៅច្បាយគេតែម្ដងតែទៅវត្តទៅអីរសារសិល5ធម្មតាចាហើយចុះវិញមកកម្មអស់មួយមកកម្មអស់មួយមិនដឹងជាម៉េចហេអីទេតែទៅវត្តឆ្ងាយឆ្ងាយច្រើនតែលោកស្គាល់ដល់តាមគេទៅក៏ទៅការគេការគេហូតដល់ញោមស្ទឹងឯដបងឯណោះដោកជើងតម៉ែតអីទេខាត់កំពុងចង់អីទៅផ្សារឈ្មោះឯណោះមោះហ៎អត់វិញឡើយទៅណាគាត់តែការគេទៅជួបតាមកសោតមុននឹងទេទៅជួបមកសោតមុននឹងទេអុយហេតុត្រូវការប្រេងកលាយប្រាប់ខ្ញុំណាខ្ញុំចាំទីទៀតខ្ញុំយកមកដាក់ឲ្យតែទូថាយុំនៅឯណាឥឡូវសួររឿងខ្ញុំដោះសួររឿងស្មាតហ្វូនដោះ